គ្មានអ្វីដែលបានឯងឯងទេឲ្យត្រូវគិតថាគ្មានអីបានឯងឯងទេចេះពីរៀនមានពីរករៀនបានចេះប្រឹងរកបានពមានហើយចំណេះដែលចេះក៏មិនមែនអង្គុយឲ្យចេះទេគ្មានអីដែលមកចេះឯងឯងទេមែនទេញោមចឹងមែនទេហ្នឹងអត់មានអីចេះឯងឯងទេចឹងព្រះអង្គពិចារឲ្យពិចារណាថាសម្បត្តិទាំងអស់បានមកគ្មានអ្វីដែលអាចមិនឆ្លងកាត់វិបត្តិទេត្រូវតែមានវិបត្តិណាញោមណាអញ្ចឹងកូនមិនមែនចេះតែកូនកើតមកកន្លងធរទេតែទាមទារឲ្យយើងចេះទូលមានចេះពុតចេះហាត់លុតដំដែរប្រឹងដែរបានកូនខ្ញុំបានប៉ុណ្ណេះមែនទេញោមទេសនាក៏មិនមែនកើតមកចេះទេសឯងឯងដែរអេលោកកដាទេសដល់បែបអត់រៀនអត់សូត្រកើតមកទេសហ្មងអត់ទេពិតជាឃើញក្នុងទូរស័ព្ទពេញទូរស័ព្ទ YouTube ពេញ YouTube ក៏ពិតប៉ុន្តែបើមិនរៀនបានអីទេមែនទេញោមណោះណាញោមណោះហាឃើញគេអង្គុយចុចកុំព្យូទ័រអូគេចេះមែនណោះពូជគេហ្នឹងចេះមែនណោះមែនទេគេខំដែរណាបានគេចេះមែនទេញោមចឹងគ្មានសម្បត្តិណាដែលបានមកដោយគ្មានការខំទេណាញោមណោះសំសិលក៏ខំដែរណាមិនចេះនៅសុកបានសិលទេធ្វើបុណ្យក៏ខំដែរណាមិនមែននៅសុកបុណ្យរត់ចូលណាមិនចឹងឯងញោមចឹងបានគេនិយាយក្នុងពាក្យកំណាព្យមួយថាការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកពងើយផ្សងការពិតទោះខ្សែជីវិតក៏អត់បានសុខសត្វមរឹករស់នៅពាសពេញព្រៃឯសត្វរាជសីដេកសមុកមរឹកឯណាមកបោសម្រុកដើម្បីបញ្ចុកឲ្យរាជសីស៊ីដេកចាំហ៎ណាញោមណោះចឹងមិនមែនចេះតែរត់ចូលទេតើតែខំដែរមែនទេញោមហ្នឹងហើយខំថ្ងៃនេះដូចថ្ងៃហ្នឹងចឹងអ្នកអង្គុយបក់អំហូបនោះក៏មិនមែនមិនខំដែរសិតតែខំណាស់ហើយបានបក់ចេញនេះមែនទេញោមណោះបើចឹងបានថាសិតតែខំទាំងអស់ដើម្បីឲ្យវាបុណ្យវារត់ចូលមិនមែនបុណ្យចិត្តតែរត់ចូលខ្លួនឯងទេតើតែចិត្តក៏វាបុណ្យកាយក៏វាបុណ្យមាត់ក៏វាបុណ្យចឹងគ្មានសម្បត្តិអីបានដោយមិនខំទេយល់ទេញាតិញោមយល់ទេញាតិញោមនឹងទី2ព្រោះ8នោះមកទេសខ្លីៗបានដែរដល់ទី3ជីវិតនេះក៏បីពិចារណាថាសេចក្តីស្លាប់របស់ខ្លួនប្រៀបដោយសេចក្តីស្លាប់របស់អ្នកដទៃគឺដូចគ្នាជីវិតហ្នឹងណាសេចក្តីស្លាប់របស់ខ្លួននិងសេចក្តីស្លាប់របស់អ្នកដទៃដូចគ្នាចឹងបានបុរាណលោកនិយាយថាពេលដែលយើងទៅបន់ខ្មោចអ្នកណាបានបន់ច្រើននោះញោមធ្លាប់ឮហ៎ដោយសារយើងទៅដល់គិតណាគាត់នេះស្លាប់តិចទៀតអញហើយអញស្លាប់ចឹងដែរទោះបីពេលខ្លះស្លាប់ដោយឡានបុកស្លាប់ដោយធ្លាក់ទៅលើចុងថ្នោតស្លាប់ដោយធ្លាក់ពីលើខ្នើយស្លាប់ដោយដាច់ខ្យល់នេះដាច់ខ្យល់ងាប់មែនហ្នឹងដាច់ខ្យល់ហ្នឹងងាប់ស្លាប់ដោយខ្យល់កអាខ្យល់កហ្នឹងវាធ្ងន់ពេកវាកទៅលើយើងដាច់ខ្យល់ភឹងចឹងការស្លាប់របស់គេក៏ដូចជាការស្លាប់របស់យើងដែរយើងហ្នឹងនឹងដើរអញ្ចឹងបានពេលខ្លះញាតិញោមសួរអាត្មាដឹងគាត់សួរមិនទេអាត្មាប្រាប់ញោមគុណណាកណាឆ្ងល់មនុស្សយើងពេលស្លាប់ទៅណាណោះសួរអញ្ចឹងអាត្មាក៏អង្គុយគិតទីឆ្លើយអត់មិនចេះអាត្មាក៏ឆ្លើយប្រាប់គាត់ថាញោមយើងមិនបាច់សួរចឹងទេញោមចាំមើលដល់ពេលយើងងាប់ដឹងហើយដឹងទៅណាហើយបើសួរអាត្មាក៏មិនដឹងដែរព្រោះមិនទាន់ងាប់ដូចគ្នាណោះញោមណោះចេះឡើយសួរតែគុណពេលមនុស្សស្លាប់អីទៅណានោះចេះអាត្មាមិនដឹងមកអត់ទាន់ងាប់ដែរហើយឆ្លើយថាម៉េច ចឹងយើងមើលគេស្លាប់ក្រោយមកយើងមើលខ្លួនយើងដូចគ្នាចឹងជីវិតហ្នឹងពិចារណាចឹងគឺម្ដងយើងម្ដងគេមែនទេញោមណោះអេបើភាសាអ្នកលេងល្បែងគេថាម្ដងយើងម្ដងគេឬពេលខ្លះម្ដងគេគេរហូតលក់ទាំងមន់លក់ទាំងទាអស់លេងតាមសេះដាច់យកសេះតាមតាមយូរយូរទៅមិនអស់ទាំងសេះអស់ទាំងគោទៀតអញ្ចឹងពេលខ្លះរឿងស្លាប់មិនមែនម្ដងគេម្ដងគេម្ដងយើងម្ដងគេទោះបីអមតៈអាយុ100ឆ្នាំបានស្លាប់ក៏នៅតែអត់ផុតដែរអាយុ1000ក៏នៅតែមិនផុតដែរអញ្ចឹងដែលថាសង្វេគបានបុណ្យច្រើនទៅបុណ្យសពហ្នឹងដោយសារពិចារណាមើលទៅយើងហើយមើលទៅគេលឺអីញោមនៅរស់និយាយពីថាប្រមូលអើយប្រមូលទុកអើយទុកមិនសមអើយមិនសមតងាប់ទៅអាស្អីក៏អត់យកទៅដែរអានសមទាំងបាល់បានអត់សុតមែនទេញោមអត់សុតមកប្រមូលអើយប្រមូលពេលខ្លះអាប្រមូលផ្ទះអស់ចិត្តទៅប្រមូលវិវត្តទៀតណាប្រមូលអើយប្រមូលពុំមែនតែខ្លះចឹងទៅប្រមូលតាមពីវត្តមកទៀតខ្លះអត់គ្រប់មកដើម្បីឲ្យវាគ្រប់តែដល់ស្លាប់បាត់អាប្រមូលទាំងអស់សល់សល់អស់សល់ហើយទុកឲ្យកូនកូនខ្លះចេះចែកអត់អីទេកូនខ្លះចែកមិនត្រូវគ្នាឆ្លោះគ្នាបាយភូមិនេះពេលម៉ែងាប់បាត់នេះវាអញ្ចឹងអញ្ចឹងជីវិតនេះក៏បីពិចារណាមិនមែនតែគេទេយើងក៏ដូចគ្នាដែរណាញាតិញោមណាញាតិញោមអើយទីប្រមាណហើយទី3ហ្នឹងណោះនៅតែ5ទៀតចប់ហើយទី4ក៏បីពិចារណាថាកាយនេះទូទៅដល់អន្តរាយច្រើនប្រការមានត្រកូលនៃសត្វដង្កូវ80ជាដើមចូលមកលុកលុយនៅក្នុងរូបកាយនេះនឹងបើយើងនិយាយក្នុងអភិធម្មលោកថាអញ្ចឹងថាដង្កូវមាន80ក្បាលក្នុងខ្លួនហ្នឹងចាំមើលឲ្យតែយើងមកបាត់វាស៊ីអស់មកអញ្ចឹងមកបើមិនដុតតាន់ស៊ីខ្ទេចមកអញ្ចឹងឲ្យមើលកាយពីចុងសក់ដល់ចុងជើងហ្នឹងអាហ្នឹងភាសាអភិធម្មហើយអាមានដង្កូវនោះខាងក្នុងហ្នឹងចុងសក់ដល់ចុងជើងនេះកុំឲ្យឃើញកាយហ្នឹងវាល្អពេកព្រោះកាយនេះមិនមែនជាទីត្រេកអរទេព្រោះកាយនេះប្រព្រឹត្តទៅជាមួយនឹងអសុបរឿងមិនល្អព្រះអង្គខ្លាចយើងនឹងមកភ្លេចគិតតែពីរូបកាយគិតតែពីសម្ផស្សសម្រស់តែភ្លេចគិតដល់ទៅភ្លេចគិតប្រកាន់ឧបាទានតែកាយនេះកាយអញទៅជាកាយអញភ្លេចគិតដល់តែភ្លេចគិតកើតទៅជាសេចក្តីថ្នាំងថ្នាក់ជាមួយនឹងរូបដូចនាងខេមាប្រពន្ធរបស់ព្រះបាទពំពិសាអញ្ចឹងស្រឡាញ់រូបណាស់នាងនឹងស្រឡាញ់ណាស់ហើយខេមានោះស្អាតណាស់ណាស្អាតណាប៉ុន្តែដឹងមុខមិនប៉ុន្តែស្អាតណាអគ្គមហេសីព្រះបាទប្រសេតព្រះបាទពំពិសាព្រះស្វាមីប្រគេនវត្តវេលវ័នមួយដល់ព្រះក្រុងរាជក្រឹសហើយចង់ជួបព្រះតែទៅជួបមិនបានព្រោះព្រះនិយាយតែពីរឿងរូបមិនល្អដែលអាត្មានិយាយតែតកៅ80មិញហ្នឹងណាអញ្ចឹងព្រះលោកតេះដៀលរូបកាយហ្នឹងជាអស់របស់អនត្តាឯតើជារបស់អនិច្ចំមិនទៀងឯតើជាទុក្ខខាងអាហ្នឹងទុក្ខតើរូបហ្នឹងណាអញ្ចឹងខេមាអត់ព្រមទេអត់ទៅទេរូបស្អាតម្លេះម្លេះមកថារូបហ្នឹងវាទុក្ខណាស់សិតតកៅ80មកចាក់រុកណាស់ណាញោមណាណាញោមណាណាញោមណាហ្នឹងហើយរូបម្លឹងម្លឹងហើយមកថាឯងហ្នឹងវាអាក្រក់ណាស់ហើយពុទ្ធនៅទេសនាអញ្ចឹងអនិច្ចំរូបនេះមិនទៀងទេស្អាតស្អាតហ្នឹងជ្រួញអស់មិនទៀងទេទុក្ខំទុក្ខណាទុក្ខចកេះចកុងក្បាលចកុងទុកក្បាលទុកភ្នែកទុកណាអេកុំមកថាទុកអត់មានទុកល្អអនត្តាមិនមែនរបស់យើងទេបើមិនមែនមិនទៅជាប់គោអត់មិនជាប់យើង ចឹងមិនព្រមមិនជឿតែចង់ជួបព្រះខេមាចង់ជួបព្រះតាញោមតែណាស់តែខ្លាចតែជួបព្រះព្រះអង្គនិយាយរឿងហ្នឹងបានអត់ចង់ជួបប្របាទពំពិសាលោកឆ្លាតប្របាទពំពិសាលោកប្រគេនវត្តដល់ព្រះអង្គហើយលោកទៅតែវត្តរហូតតែប្រពន្ធមិនព្រមទៅអាកែមហេសីមិនទៅអញ្ចឹងឲ្យគេតែងចម្រៀងពីវត្តវេលវ័ននឹងមានកត់កន្លែងណាសាលាឆាន់កន្លែងណាមានទីចង្ក្រមកន្លែងណាឃើញទេកន្លែងណាពពុទ្ធគង់នៅកន្លែងណាប្រសង់គង់នៅតែងជាបទចម្រៀងញាតិញោមអើយញាតិញោមដែលស្ដាប់បទចម្រៀងលោកតាសិនស៊ីសមុទ្រទេអាត្មាធ្លាប់ស្ដាប់ដងស្ទឹងសង្កែខែលិចផុតទៅដល់តែពេលយើងស្ដាប់យើងគិតស្ទឹងសង្កែបែបល្អណាចាឥឡូវនៅតកែវយើងមិនដែលទៅស្គាល់ស្ទឹងសង្កែនោះបែបល្អណាដងស្ទឹងសង្កែខែលិចផុតទៅស្រាប់ដល់ពេលទៅបាត់ដំបងអត់ទៅរកមុនគេគឺទៅស្ទឹងសង្កែហ្នឹងហ្មងតាសឿនស៊ីសមុទ្រពួកកងប៊ុនឈឿនគាត់តែងច្រើននៅបាត់ដំបងតទៅដល់ស្ទឹងសង្កែញោមហើយស្មាស្អាតអល្អវល់មិនដឹងកាលហ្នឹងទឹកល្អឥឡូវថ្លាក៏មិនដឹងដែរណាព្រោះកាលមុនល្អគិតអូអញឯងគិតស្មាស្ទឹងសង្កែនោះល្អណាបែបស្អាតណាបើថាកាលពីមុនស្អាតមិនដឹងមិនល្អណាញោមណាអាបត់មួយទៀតឲ្យលោកយាយទេពនៅឯផ្សារក្រោមអាអោកំពង់ឆ្នាំងស្រុកកំណើតនោះណាយាយទេពនៅឯផ្សារក្រោមចែកចូលលួងលោមស្អីស្អីមកមកចឹងមកទៅរកវត្តយាយទេពហ្នឹងទៀតទៅរកអាផ្សារក្រោមហ្នឹងទៀតចេះចង់ដឹងណាញោមបទចម្រៀងចេះចង់ដឹងតាមមើលចឹងខេមាក៏មិនខុសពីអាត្មាគិតដែរតាមមើលតើគេច្រៀងឲ្យស្ដាប់រាល់ថ្ងៃចេះដឹងកត់ពពុទ្ធនៅណាព្រះស្វាមីអីសាំងវត្តអាម៉េចទៅវិញកត់ប្រសង់នៅឯណាទីចង្ក្រមនៅឯណាចេះចង់ដឹងចឹងតើមែនទេញាតិញោមញាតិញោមស្ដាប់ចម្រៀងចេះចង់ដឹងចឹងដែរទេបទរបស់លោកឈុយសុភាពច្រៀងរឿងឡូវែលបុផាឡូវែលដងស្ទឹងឡូវែលអាត្មាទៅដល់អាមេរិកចាំនាងគេរកដងស្ទឹងឡូវែលហ្នឹងមកទៅមែនទៅអង្គុយមាត់ស្ទឹងហ្នឹងថតមកប៉ុស្ទុកមើលឮចម្រៀងហើយចេះចង់ដឹងចឹងណាញាតិញោមចង់ដឹងចឹងណាតើចឹងបានខេមាចង់ដឹងដូចចឹងកត់នៅណាប្រកបតែកត់នៅណាចឹងចង់ហើយឲ្យតែពេលចប់ព្រះរាជកិច្ចព្រះមហាក្សត្រហៅអ្នកចម្រៀងមកប្រគំតន្ត្រីច្រៀងបទវេលវ័នរបស់គាត់ហ្នឹងឯងនាងចង់អើចង់ថ្ងៃមួយទៅមកតែប្រាប់អស់ហើយប្រាប់ទាស័យអ្នកបម្រើទៅប្រាប់អ្នកទាំងអស់គ្នាហ្នឹងបើថាទៅដល់ចំព្រះពងទេសកុំក្រោកឈរណាកុំធ្វើស្គាល់មហេសីអសោះគាត់ស្លៀកពាក់ដូចគេចឹងដូចសាមញ្ញដូចញោមញោមចឹងធម្មតាអត់ដឹងប្រពន្ធស្ដេចទេណាញោមញោមញោមនៅធម្មតាដូចគ្នាចឹងប៉ុន្តែក្នុងហ្នឹងមាននាងប្រពន្ធស្ដេចមួយខេមាតែមកអត់មកកដាលគេទេគាត់មកទៅអង្គុយក្រោយគេហ្នឹងកុំឲ្យព្រះឃើញព្រោះតែព្រះឃើញហេសុយទេសនារឿងរូបឯងហ្នឹងមកឃើញទេញោមប៉ុន្តែសួរលាក់ព្រះចិត្តទេលាក់មិនចិត្តទេព្រះអង្គដឹងឧបនិស្ស័យខេមាដែរណាហ្នឹងដឹងឧបនិស្ស័យខេមាថានឹងបានសម្រេចធម៌ហើយណាចឹងដឹងតែខេមាមកហើយព្រះអង្គនិមិត្តរូបស្រីស្អាតមួយបក់ផ្លិតឲ្យព្រះអង្គកន្លែងទេសនាមានណាឃើញទេមានខេមាមួយឃើញណាយាយទាំងអស់មានណាឃើញអត់ទេឃើញខេមាមួយតានិយាយពីស្អាតនោះស្អាតស្អាតជាងខេមាដាច់ហ្មងបានគាត់ទៅអោណោះជននាងនេះក៏ស្អាតស្អាតម្ល៉េះឯងស្មានតែឯងនោះក៏ស្អាតមិនហ៊ានមកចិត្តព្រះខ្លាចគេតេះដៀលខ្លាចព្រះតេះដៀលរូបមិនល្អហើយជននាងនេះស្អាតជាងឯងផងនឹងអង្គុយក្បែរព្រះបក់ផ្លិតឲ្យព្រះទៀតតាមពិតទៅឆោតទៅមកតាំងពីយូរហើយបាត់ស្មានអាស្រីស្អាតមានឯងមួយមកស្ដាប់ធម៌ហ្នឹងដឹងឯងដូចជាក្អែកគេដូចជាហង្សសម្លឹងមើលរូបនាងណាស្អាតម្ល៉េះអញញឹមសមម្ល៉េះបក់ផ្លិតសមម្ល៉េះធម្មតាគេអ្នកស្អាតស្អាតគេចេះមើលស្អាតស្អាតនេះគេយ៉ាងហ្នឹងណាញោម ដូចយើងនិយាយរាល់ថ្ងៃថាអ្នកមានរត់តែអ្នកមាននេះគេអ្នកក្រក្រនេះគេហ្នឹងទៅកាហើយលហាមហ្នឹងទៅអ្នកមានដល់មានហ្នឹងកូនអុកញ៉ាគេការមួយកូនអុកញ៉ាទៅឯងកូនអុកញ៉ាច់ការគ្នាឯងអុកញ៉ាច់ហ្នឹងទៅការហើយអុកញ៉ាច់ការហើយអុកញ៉ាច់ណាញោមណាណាញោមណាអញ្ចឹងវាទ្រាំទៅអុកអុកទៅក្រក្រអញ្ចឹងទៅដល់ពេលមើលសម្រស់នាងនេះយូរយូរព្រះអង្គថាអារម្មណ៍ខេមាចូលសុបហើយនៅក្នុងរូបហ្នឹងហើយអញ្ចឹងធ្វើឲ្យរូបហ្នឹងចាស់បន្តិចចាស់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 រហូតដល់សល់គ្រងឆ្អឹងមកបានគិតថាអូណោះរូបចឹងមែនស្អាតយ៉ាងណាទីបំផុតវាត្រូវតែសល់គ្រងឆ្អឹងចឹងមែនឃើញទេញាតិញោមញាតិញោមអើយចឹងវាស្អាតយ៉ាងណាក៏គេចបំផុតដែរបានខេមានឹងថាអូព្រះអង្គទេសត្រូវណានិយាយពីរូបនឹងមិនល្អត្រូវណានិយាយពីរូបនឹងវាចាស់ត្រូវណានិយាយពីរូបនឹងវាមិនទៀងត្រូវណាបានសម្ញែកធម៌ក្រោយមកសុំព្រះអង្គបួសជាភិក្ខុនីទៀតណាញាតិញោមហ្នឹងលែងធ្វើពន្ធស្ដេចចូលបួសភិក្ខុនីរឿងហ្នឹងចាំមើលថ្ងៃក្រោយចាំទេសរឿងហ្នឹងឲ្យផុតហ្មងហ្នឹងហើយចាំមើលថ្ងៃក្រោយទៀតឆ្នាំក្រោយទៀតទៅញោមបាទនឹងពិចារណារូបហ្នឹងឲ្យដូចជាសត្វដង្កូវ80កំពុងតែរុកគួនយើងនៅក្នុងខ្លួនហ្នឹងណាញាតិញោមដង្កូវ80ព្រលឹមឡើងក៏រុកឯងចំមកកាពះហ្នឹងហេវនោះហេវបើអត់បានដាក់ហ្នឹងដូចហេវបុកឯងបុកចង់ធ្លាយកាពះតោះដាក់កាទៀវមួយចានហ្នឹងនឹងផ្អែកមែនទេញាតិញោមបើមិនចឹងទៅបុកឯងចង់ឲ្យយ៉ាស់ពោះដាក់តែបបរបន្តិចទៅនឹងចែហើយនេះញាតិញោមពេលខ្លះយប់ឡើងបុកឯងចង់ធ្លាយគូតតើចូលប្រគុណបន្តិចមកធូរចាញ៉ាតកៅនេះខូចណាមែនទេញោមយល់ទេញាតិញោមយល់ទេអើតកៅនេះខូចណាស់ហ្នឹងហើយដល់ទីម៉ែនហ្នឹងមិញទី4នៅតែ4ទៀតជិត1ម៉ោងហើយទី5គាត់បីពិចារណាថាអាយុនេះមានកម្លាំងថយពុនពេកញោមអើយញោមទីម៉ែនមិញទីម៉ែនមិញ5ហើយ4 4ហើយ5 5ហើយ4អូយាយ4ឡើយ5ហើយយាយក៏មកថា4អាត្មាមិនទេម្ដងទៀតទេ5ហើយណាចឹងពិចារណាអាយុនេះមានកម្លាំងថយពុនពេកណាញាតិញោមព្រោះថាជីវិតរបស់សត្វទាំងឡាយជាប់ដោយខ្យល់អាសាសៈនិងបាសាសៈជាដើមជីវិតនេះមានកម្លាំងថយជាលំដាប់ញាតិញោមនេះកម្លាំងថយជាលំដាប់ថយហ៎ញាតិញោមថយហ៎ចឹងពពុទ្ធថាពិចារណាជីវិតណាជីវិតនេះមានកម្លាំងថយជាលំដាប់ថយជាលំដាប់ញាតិញោមញោមផ្អែកទៅសថយហ៎មិនធ្វើថ្មីស្ញែងហ្នឹងថយថយជាលំដាប់ហ៎ញោមហ៎កម្លាំងចុះហ៎ចុះខ្សោយហ៎ដល់ថ្ងៃហ្នឹងខ្សោយហ្នឹងថយហ៎ញោមណោះណោះញោមណោះត្រូវចាំមនុស្សចាស់កាលណាកាន់តែចាស់កម្លាំងកាន់តែថយថយកម្លាំងហើយគឺខឹងកាន់តែខ្លាំងទម្លាប់ចឹងបងហើយកុំខឹងចាស់អញ្ចឹងហើយចាស់អញ្ចឹងហើយកុំខឹងចឹងបានមានកូនកូនខ្លះគាត់ទេមកប្រាប់ថាម៉ែកាលពីមុនអីទេតោះចូលសិលរាល់ថ្ងៃទៅខឹងកាន់តែខ្លាំងមកហ្នឹងមិនជេរក៏ខ្លាំងលូក៏ខ្លាំងបាទអាត្មាថាចាស់ហើយក៏ថយកម្លាំងតែថយកម្លាំងគឺខឹងច្រើនមួម៉ៅច្រើនហើយអញ្ចឹងទទួលស្គាល់ខ្លួនយើងណាញោមណាណាញោមណាមួម៉ៅច្រើនទេច្រើនតាធ្វើអីមិនកើតអាកាលមុនធ្វើកើតដល់ឥឡូវធ្វើអីមិនកើតកម្លាំងខ្សោយមួម៉ៅអញ្ចឹងកុំខឹងគាត់អីហើយបើបានអញ្ចឹងលេងបានលេះអើលោកនិយាយត្រូវមួម៉ៅអញទៅដល់ជេរឯង5 6ឌីសទៀត កុំឲ្យគេខឹងកុំខឹងអញអញកម្លាំងថយតែចឹងទេកុំខឹងអញតែកុំបានចិត្តណាប្រយ័ត្នយ៉ាត់ជេរខ្លាំងបិលលឺហីញោមញោមចឹងកុំណាទ្រាំដឹងតែយើងកម្លាំងខ្សោយហើយយើងទ្រាំអាទោសៈកុំឲ្យខឹងពេកក្រែលោឈាមវាលើសណាញោមណាញោមណាទ្រាំទ្រាំទៅធ្វើម៉េចបើយើងធ្វើកើតកាមុនឥឡូវកម្លាំងខ្សោយធ្វើមិនកើតមែនទេញោមចឹងទ្រាំទៅបើគេធ្វើកើតក៏យកទៅហើយបើគេធ្វើមិនកើតហើយយើងទ្រាំតាមនឹងទៅធ្វើម៉េចយើងវាចាំងហើយបើយើងនៅលោឡាននៅលូចុះលូឡើងគេក៏គេហត់ដែរណាកូនណាញោមគេទៅធ្វើការផងអីផងណាមួយមកដល់ផ្ទះម៉ែលូផងអាណាគេសុកចិត្តប៉ិនយាយម្ដងតួសាំងនេះអត់មានណាលូទេមើលមុខដឹងហ៎យាយម្ដងនោះអូលូឡើងយាយនេះអត់អីទេមើលមុខស្រស់ស្រស់មិនអីទេបាទនេះញោមកុំលូត្រមទៅធ្វើម៉េចយើងវាចាស់កម្លាំងវាថយកម្លាំងចុះតែកម្លាំងចុះគឺខឹងហើយមួម៉ៅហើយលឺហីញោមហើយត្រូវគិតថាដល់រាប់ណាកម្លាំងយើងចុះបានន័យថាយើងទៅហើយចិត្តថាចុះម្ដងបន្តិចចិត្តម្ដងបន្តិចចុះម្ដងបន្តិចចិត្តម្ដងបន្តិចចិត្តអីញោមចិត្តអីមិនមកវល់ណាហើយមិនតាន់ទេចប់ហ៎ចិត្តអីញោមថយចិត្តអីចិត្តហើយចិត្តហើយចិត្តអីចិត្តហើយមិនដឹងទេបាទចិត្តហើយតែចុះបន្តិចចិត្តបន្តិចចុះបន្តិចចិត្តបន្តិចចុះខ្លាំងងើបលេងរួចទៅហ្មងហ្នឹងហើយអញ្ចឹងនេះចំណុចទី5ពិចារណាលឺហ៎ញាតិញោមទី6ក៏បីពិចារណាថាសេចក្តីស្លាប់មិនមានកំណត់ព្រោះថាជីវិតជាដើមរបស់សត្វទាំងឡាយរកកំណត់មិនបានហើយយើងកំណត់បានទេយើងដឹងខ្លួនឯងយើងកំណត់ថ្ងៃណាមិនបានទេមែនទេញោមដឹងថ្ងៃណាទេស្អែកខាត់ស្អែកឆ្នាំក្រោយខែក្រោយ10 20ឆ្នាំទៅក៏យើងអត់ដឹងដែរមែនទេញោមណោះមានណាដឹងមួយអញ្ចឹងត្រង់ហ្នឹងញោមក៏យល់ហើយមែនទេញោមទី7ជីវិតនេះក៏បីពិចារណាថាជីវិតរបស់មនុស្សក្នុងលោកឥឡូវនេះកំណត់យ៉ាងយូរបំផុតត្រឹម100ឆ្នាំបើលើសក៏លើសបន្តិចបន្តួចបាទឥឡូវអត់ដល់100ទេប៉ែតហ្នឹងដូចតឹងផងឥឡូវនេះចា83ហ្នឹងឃើញតឹងផ្អឹសហើយនេះហើយបាននៅដល់100នេះមុខហ្នឹងណាអញ្ចឹងយ៉ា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 ងច្រើនត្រឹម100ឬលើស100តិចតួចអត់អត់អត់អាចលើសច្រើនទេបាទពេលខ្លះអ្នកខ្លះមិនបាច់ដល់8ទេចិត្តជាងនឹងឈឺច្រើនពេកបត់អស់ងាប់អស់ឆាប់ខូចនោះខូចប៉ុន្តែបើមិនងាយទៅចុះយើងមក100គិតមិនចឹងញោមយូរវ៉ាណាញោមណាយូរវ៉ាតែគិតចុះគិតឡើងឈឺផងអីផងអាប៉ែតក៏មិនទាន់ដល់ទៅចិត្តតឹងបន្តិចសោះឈឺនេះឈឺនោះឈឺនេះឈឺនោះបែបបែបនៅយូរងាប់មកធុញងាប់ចឹងបានថាពេលខ្លះជីវិតដឹងវាមានកំណត់អាយុវែងបំផុតត្រឹម100ប៉ុន្តែវាពិបាករកមកស្រុកមកភូមិមានមួយប៉ុណ្ណឹងមែនទេញោមពេលខ្លះមកភូមិរក100មិនទាន់បានមួយទេឥឡូវនេះក៏ងាយទេរកបានទេចឹងនេះគួរពិចារណាគ្មាននរណារស់ជីវិតអមតៈទេចំណុចទី8ទីបញ្ចប់ក៏បីពិចារណានៅជីវិតនេះជារបស់សត្វទាំងឡាយដែលបើពោលតាមបរមត្តគឺតូចពេកណាស់ប្រព្រឹត្តទៅបានតែមួយខណៈចិត្តតែប៉ុណ្ណោះវាតូចពេកណាស់វាអត់មានអីសំខាន់សោះណាញាតិញោមបានមួយខណៈសបាយផ្លែទៅលុតបាត់វិញដោយខណៈចិត្តចឹងណាខណៈចិត្តពីព្រឹកមិនមែនខណៈចិត្តថ្ងៃត្រង់ទេខណៈចិត្តមុននេះមិនមែនខណៈចិត្តឥឡូវទេចឹងជីវិតហ្នឹងវាដូចលះណារូបកាយហ្នឹងវាដូចលះណាវាឆាប់ពេកណាស់ញាតិញោមដូចបើកថ្ងៃពីម៉ោង8វាខុសពីបើកវាកន្លងទៅផុតលឿនណាស់ជីវិតរូបកាយហ្នឹងវាលឿនណាស់ភ្លេចៗឥឡូវដល់ប៉ុណ្ណេះបាត់ហើយទៅថ្ងៃមុនសោះលឿនណាស់មិនយូរទេលឿនណាស់មែនទេញាតិញោមលឿនណាស់ទឹមកំមុំសោះឥឡូវនិយាយបាត់ហើយលឿនណាស់អាត្មាទឹមលោកនេនសោះឥឡូវលោកចំណាស់បាត់ហើយឥឡូវកន្លោះបាត់កន្លោះចាស់ទេមែនកន្លោះធម្មតាកន្លោះចាស់ទេអាហ្នឹងបើនៅតាមស្រុកតាមភូមិគេថាកន្លោះចាស់ហើយ តាក្បែរខ្សែសើកន្លោះចាស់ហើយញោមហើយបើកំមុំទៀតនៅកំមុំចាស់ក្បែរខ្សែនេះអេអេចប់ហើយចប់ហើយអេអើបើប្រុសគេលោកមិនតាន់អេហីក្បែរខ្សែបើដូចស្រស់ដែរតែមើលទៅហីតំណងដែរតែហីនៅសង្ហាដែរតែញោមមែនទេហ្នឹងក៏មិនតាន់ចាស់ហើយណាប៉ុន្តែបើថាគិតមួយផ្លេទៅមុនឯងមកដល់ឥឡូវដូចលឿនណាញាតិញោមមែនទេដល់ពេលនេះបាទចឹងជីវិតដូចខណៈចិត្តកើតភ្លាមស្លាប់ភ្លាមកើតភ្លាមស្លាប់ភ្លាមចឹងជីវិតទៅរូបកាយទៅកើតថ្ងៃមុនឥឡូវចាស់បាទរួចទៅពីចាស់ប៉ុណ្ណឹង4 10 20ឆ្នាំបាត់គ្នាអស់ទៀតមែនទេញាតិញោមណាអញ្ចឹង8ចំណុចនេះជាអ្វីដែលត្រូវពិចារណានៅក្នុងន័យធម៌ហើយគិតខ្លួនឯងសบายខ្លះទៅលេងបៀខ្លះទៅចាក់កតុយលេងខ្លះទៅមកប៉ុនខ្លះមកមែនទេញាតិញោមហ្នឹងជីវិតអញ្ចឹងអញ្ចឹងបាត់ហេអត់ចង់លេងបៀអត់ចង់លេងល្បែងអត់ចង់ចាក់កតុយលេងអត់ចង់ដើរលេងចង់តែប៉ុនហ្នឹងគិតតែល្អដែរប៉ុន្តែបើទៅវាមួយប៉ុនខ្លះទៅបាបខ្លះទៅតែកុំច្រើនពេកប៉ុនឲ្យវាច្រើនជាងបាបមកហើយលោកប៉ុនវាតិចបាបវាខ្លាំងវាអានោះវាយកមួយវាដំត្បាល់ទៅរកបាបខ្លាំងពេកអញ្ចឹងកុំអីប៉ុនខ្លះទៅមែនទេញាតិញោមណាអញ្ចឹងជីវិតហ្នឹងគួរក៏បីពិចារណាតាមបែបនៃពធដូច្នេះឯងសូមអនុមោទនា។